មកកផ្លាជាបាននេះយើងពីអ្នកត្រូវបាញ់គ្នាមិនណាខ្ញុំសង្កេតមើលទីយ៉ាងនេះI'm not afraid to die.
ក៏មកពីអត់មានសើចតបហាឬដល់សាច់ចាប់គួរក៏ចាប់ទៅលើវាហាបើសិនមិនជួបពីជួស្រ័យប្រាប់ថាមានគួរអត់